ដែលវគ្គនេះគឺយើងតម្រូវឲ្យតារាគេយកទាំង3ក្រុមគឺទូទាយនៅរូបភាពតារាគេយកដែលយើងបានផ្លាស់ប្ដូរនៅរូបភាពផ្សេងៗបាទដើម្បីឲ្យពិបាកក្នុងការទូទាយចាអរគុណមុននឹងជួបនៅវិញ្ញាសានេះពីកម្មវិធីសុំសាមអរគុណដល់អ្នកឧបត្ថម្ភនៃកម្មវិធីសុំសាមអរគុណដល់ស្រាបៀរកម្ពុជាសូមអបអរសាទរស្រាបៀរកម្ពុជាដែលបានស្នើរង្វាន់មេដាយស្រាបៀរពិភពលោកចំណាត់ថ្នាក់លេខ3នៅក្នុងការប្រកួតស្រាបៀរលំដាប់ថ្នាក់អន្តរជ
គេទាំងគុណភាពនិងរសជាតិស្រាបៀរកម្ពុជាគឺបានផ្សាយទៅជាស្រាបៀរដែលលំដាប់ថ្នាក់ពិភពលោកដែលផលិតដោយប្រើគ្រឿងផ្សំល្អបំផុតពីអឺរ៉ុបព្រមទាំងបច្ចេកវិទ្យាលំដាប់ថ្នាក់អន្តរជាតិពីប្រទេសអាល្លឺម៉ង់ស្រាបៀរកម្ពុជាស្រាបៀរជាតិមោទនភាពជាតិអរគុណលោកវគ្គនេះគឺតម្រូវឲ្យតារាគយទាំង3ក្រុមធ្វើការទូទាយនៅមុខមាត់តារាគយមានលេខចំនួន9ក្នុងការទូទាយក្រុមទី1ទៅលេខម៉ានលេខ9បាទលេខ9 2 3 อีวาចាច្បាស់ទេច្បាស់ហើយច្បាស់ច្បាស់ចំណាំតងណាចំណាំត្រង់ត្រង់ចំណាំចំហមុខហើយកាយវិការហើយកាយវិការអញ្ចឹងចាគឺមើលរូបភាពដើម1 2 3ត្រាំត្រើយបាទចំណាក់ក្នុងចំណោម9លេខហ្នឹងមានរូបភាពខ្លាំងងាយស្រួលហើយចាំមិនដឹងអញ្ចឹងតែរូបភាពខ្លះពិបាកបាត់បិទម៉ាស់បាត់អីចឹងណាចាអរគុណក្រុមទី2លេខ5លេខ5 1 2 3ຕົកសមាបតីខ្ញុំថាបងចន់ចាំលក្ខណាចាបាទអ្នកនាងចន់ចាំលក្ខណាចាច្បាស់ហើយបាទបាទចន់ចាំឆ្នាំក៏ដឹងដែរទី1គឺភ្នែកចាហើយស្ទាយថតចាភ្នែកហើយនឹងការស្ទាយប្រព័ន្ធការថតចាបាទឥឡូវទៅមើលរូបភាពដើម1 2 3ត្រង់ត្រូវឥឡូវមកក្រុមទី3វិញបញ្ជាក់លេខប្រមាណចាលេខ7 1 2 3លោករតនាពិសិដ្ឋច្រាមក៏ត្រង់ណែបច្រ័យកជួយកមែនណែផ្លេចឲ្យលោកបច្រ័យមិញមុននឹងចាឥឡូវយើងមើលរូបភាពដើម1 2 3ត្រង់ត្រូវចាបច្ចេកទេសយើងផ្លេចលោកបច្រ័យបាទក្រុមទី1ពេញចិត្តឯងប្រមាណយកលេខ2លេខ2 1 2 3អូស្ទាយវាស្ទាយនេះវាប្រកណាអត់មានបាយទេបាទយកទៅមួយទីបើសិនជាទីមិនត្រូវអាអង្គមកបន្ទួណា9 8 7 6 5 4 3 2 1រូបភាពតារារូបណាឆ្លើយបត់ឆ្លើយអាបន្ទុកបងសំពូលីដានេះនាងសំពូលីដាទៅមើលរូបភាពដើម1 2 3ចាក់តារាទីបាទអូយដល់ពេលក៏តែងខ្លួននេះក្មេងតែងខ្លួនបែបយូរវ័យសម័យថ្មីចាក្រុមទី2ហើយទីអីទៅហើយចាប់តារាក្រុមទី2លេខ4លេខ4 1 2 3យូរីយូរីអឺមែនចាច្រើនក៏ត្រង់ណែអឺគឺនិយាយរួមទៅស្ដែងស្គាល់ឃើញនៅទស្សនាដីមួយហើយជាតារានឹងដួងចិត្តទៀតបាទស្គាល់ស្គាល់ម្យ៉ាងទៀតចូលចិត្តកូននឹងរੂរាយចាចាហើយមើលរបៀបតាមរបស់នេះ1 2 3ត្រាំត្រូវស្ដាយសក់គេវាចាំចង់ប៉ះចង់ហ្វេនញ៉ាយូរីស្គាល់ចាលេខ1លេខ1 1 2 3អឺសុខភាពច្រឡំត្រង់ណាច្ប
ាំងគាត់ប៉ាមុខនេះមើលស្មាតណាស់មើលស្មាតទៀតណាពួកបាទគាត់ដឹងអីហើយចាយកកញ្ញាមាសសុខសុភាមើលរូបភាពដើមរូបភាពដើម1 2 3ត្រាំតើនៅសល់លេខ3លេខ6និងលេខ8យកលេខ8លេខ8 1 2 3ពីរិយាបាទយកកញ្ញាពីរិយាកញ្ញាពីរិយាច្បាស់ហើយចំណាំគាត់ខ្លាញ់ណែចំណាំត្រង់ណែហ្នឹងហើយហ្នឹងហើយយកកញ្ញាពីរិយាចំណាំត្រង់ចង់និយាយថាចំណាំគាត់អឺត្រង់ហើយខ្លាញ់ភ្នែកហើយនឹងមុតសក់ភ្នែកហើយនឹងមុតសក់បាទលើទៅដើម1 2 3ត្រង់ទៅក្រុមទី2ក្រុមទី2លេខ3និងលេខ6លេខ3ហ៎បាទយកលេខ3 1 2 3តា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 សំមាស្អាតល្អបាទទៅពេលមកទួចសំមកស្រួតភ្នែកតឹងឯងចាំបាក់ដូចហេអូអាអាត្រឡប់ចានិយាយទៅចំណាំទាំងអស់ក្រុមមុខចាញ៉ាំមើលរូបភាពដើមនៅថាឥឡូវរូបភាពដើម1 2 3ត្រង់ត្រូវក្រុមទី3គឺនៅសល់តែលេខ6ទេចា1 2 3ក៏ឈប់ទៅទៅរុញបងគេនឹងមិនខ្លួនមែនគេក៏ឈប់ទៅរុញទៅទៅ3 បងឲ្យមួយនឹងស្ដាយសក់គាត់6 5 4 3 2 1បាទលោកបើលោកបើភិរុនបើបើឈប់បើភិរុនលោកបើភិរុនខ្ញុំគេថាលោកសាមសនិតស្ដាយសក់គាត់រឿងវាគាត់ថតដល់1 2 3អើបើភិរុនចាបើភិរុនអូខំចាអរគុណសាស្តាយយកបានមកបន្ទុទៀតចាឥឡូវធ្វើការបោះស្រុកបន្ទុនៅក្នុងវគ្គនេះក្រុមទី1រកបាន8បន្ទុក្រុមទី2រកបាន8បន្ទុក្រុមទី3រកបាន6បន្ទុអភិកម្មទីជំពេសម្រាប់មួយផ្លែសិនអូ